ខ្ញុំបាទតែឌីណាទីរបស់បាទខ្ញុំពីទីទីតាមខ្ញុំបាទអូពីនេះថាតើអ្នកខ្ញុំប្រដៃវៀតណាមជាអ្នកធ្វើខាងនោះយ៉ាងណាជាងពងនៅវ័យសម្អាត